ផ្លែមង្ឃុតទោះជាមនុស្សឲ្យតម្លៃថ្លៃឬថោកយ៉ាងណាប៉ុន្តែរសជាតិនៅដដែលគឺមិនប្រែប្រួលទៅតាមតម្លៃនោះឡើយមនុស្សយើងសំខាន់នៅត្រង់តួចតនាដែលរក្សានៅគុណភាពខ្លួនឯងឲ្យជាមនុស្សពិតប្រាកដរសនៅឲ្យប្រាកដប្រជារសនៅគឺរសឲ្យមានប្រយោជន៍បើស្លាប់ឲ្យប្រាកដជាស្លាប់កុំឲ្យស្លាប់ទាំងរស់ស្អុយទាំងស្រស់គុណភាពរបស់មនុស្សមិនមែនឡើងចុះទៅតាមក្រសែភ្នែកឬតាមខ្យល់មាត់ឬក៏ទៅតាមការឲ្យតម្លៃអំពីអ្នកដទៃនោះឡើយមិនមែនថាអ្វីៗចេះតែល្អឲ្យយើងទៅនោះទេគ្រប់មុខគ្រប់យ៉ាងនៅលើយើងខ្លួនឯងទទួលដោយសតិឬដោយមោហៈដូចជាព្រះបរិយត្តិធម៌តែយើងសិក្សាដោយម្តេចឬស្លឹកឈើថ្នាំឬក៏បន្លែផ្លែឈើតែយើងបរិភោគត្រឹមត្រូវដែរឬទេនៅក្នុងសេចក្តីនេះក៏មិនមានអ្វីចេះតែអាចអាក្រក់ដាក់យើងនោះដែរគឺដូចជាមើមក្ដួចកាលប្រព្រឹត្តល្អនៃអ្នកដទៃសម្បីសេចក្តីទុកវត្តដាក់ទុកឲ្យយើងបានសម្រេចដល់ព្រះនិព្វានបើយើងបានកំណត់ដឹងដោយអរិយមគ្គដូច្នេះល្អមិនល្អគឺនៅលើខ្លួនយើងផ្ទាល់ត្រូវបណ្ដុះសតិអប់រំស្មារតីចម្រើនបញ្ញាក្លិនអើយក្លិនល្អបវរសាយក្លិនស្រូបមិនណាយរសាយទុកនោះគឺក្លិនសិលជាប្រមុខពីដៅនំសុកសួគាលីព្រះអិនព្រះព្រំជុំទេវតាស្រង់ក្លិនសីលាមហាអិសីក្លិនកាយបព្វជិតប្រិតវិន័យចាំបាច់ពោលថ្វីដល់ក្លិនសិលការដែលយើងចូលចិត្តសម្លឹងមើលលើកឡើងនៅរឿងរាវមិនល្អរបស់អ្នកដតីក៏មិនខុសអ្វីអំពីការដែលយើងចូលចិត្តហិតក្លិននៃគំនូសម្រាមដូច្នោះឯងតែបើយើងគិតរោគស្វែងយល់ពិចារណានៅសេចក្តីល្អនៃអ្នកដតីវិញនោះគឺដូចជាបានចូលទៅគួយគន់បុប្ផាក្នុងសួនឧទ្យានស្រូបយកគន់ពីដៅដូច្នោះដែរ